សម្មាសម្ពុទ្ធស្ស នមោតស្ស ភគវៈតោ អរហតោ សម្មាសម្ពុទ្ធស្ស នមោតស្ស ភគវៈតោ អរហតោ សម្មាសម្ពុទ្ធស្ស នមត្ថុរតនតយសវន្ទាមិ។ លើកហាត់ប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យ ភគវន្តអរហន្តមនីសម្មាសម្ពុទ្ធជាបរមគ្រូ ព្រមទាំងគុណព្រះធម៌និងគុណព្រះសង្ឃ ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លី ដើម្បីនាំមកនៅស្រីសួស្តីសុភមង្គលវិបុលសុខគ្រប់ប្រការ មហាប្រសើរកើតកើនចម្រើនគ្រប់ទិនទិវារាត្រី ដល់ប្រិយមិត្តពុទ្ធមាមកជន ធ្ងន់ដោយប្រសាទោមโนសញ្ចេតនាជ្រះថ្លា ផ្ដួចផ្ដើមបង្កបង្កើតជាកម្មវិធីបុណ្យនេះ។ មោះមីភ័យអាសន្នអនក្រវិក្រាភាពទាំងឡាយ ក៏ចូលវិនិច្ឆ័យខ្ចាត់បាត់ខ្ចាយឆ្ងាយពីខណ្ឌសន្តានញាតិញោម ចាប់តាំងពីពេលនេះតរៀងទៅ។ អ៊ីតោបរាំងធម្មទេសនំទេសេសាមិ ដល់ទីពីបទនមស្ការនេះទៅ នឹងត្រូវលើកយកព្រះធម៌មកថ្លាថ្លែងសម្ដែងចែកជូនជាទីសន្តាប់។ ឥឡូវមិនដឹងថាទេសនានឹងទេសពីអី បើចុងភៅគេជួលមកស្ល មកដល់គេកំងដាក់មកជូរស្លមកជូរ ដាក់កកោគេស្លកកោ ហើយជំនាន់ព្រះអង្គសំដែងធម៌ ប្រមាលមើលនិស័យសត្វដឹងមុនថា យាយនេះចូលចិត្តធម៌នេះ តានោះចូលចិត្តធម៌នោះ ដាក់ឲ្យចំគោលបំណង។ ដល់តាអាត្មាមកនេះ គ្មានចេះប្រមាលមើលអីមិនតិច ប្រៀបដូចគេហៅថាយកចុងភៅស្លមកពីពេញអញ្ចឹង បន្លែដាក់មករួចស្រេច គឺតកួនបឹងទំពុន ញាតិញោមនៅស្រុកស្រែ បន្លែសុតសាតស្អាតនៅតាមទីវាលទីស្រែណា អាត្មាក៏មានបន្លែមកដែរ គឺតកួនបឹងទំពុន យកមកស្ល មិនដឹងថាញាតិញោមហូបកើតឬមិនកើតទេ។ អីចឹងមិនដឹងថាដាក់ខាងណា តាមទំនៀមទម្លាប់នៃធម្មកថានឹង គេនិយមទេសទៅតាមកម្មវិធីបុណ្យ ដើម្បីថាឲ្យបងប្អូនកូនចៅផៅសន្តានក្មេងៗចំនួនក្រោយនឹងដឹងទៅវាមានប្រយោជន៍ ចេះយល់ដឹងក្នុងការធ្វើ។ ឧបមាបន្តិចទៅចុះ ដូចជាយាយតាសពថ្ងៃ ក្មេងៗខ្លះគេថាឲ្យចេះ ដល់លបនខ្ញុំ ដល់លបនខ្ញុំទៅនិមន្តលោកគ្រូនេះលោកគ្រូនោះ យកមកទេសឲ្យយាយតាស្ដាប់ គេថានិមន្តលោកនេះហ្នឹង និមន្តលោកនោះមកទេសហ្នឹង មកទេសឲ្យយាយតាស្ដាប់ ហើយចុះអាខ្លួនគេអត់មាន រាប់ទៅរាប់មកគេនិមន្តឲ្យតែយាយតាស្ដាប់ អាខ្លួនឯងអត់មានតោះ។ យាយតាគាត់សំបនបានមកសន្ធឹកក៏ហើយ គាត់ចេះធေါ်ច្រើនហើយ តែប្រហែលថ្ងៃគាត់ស្លាប់ទៅអស់ នៅឯងទៅទេ សាលាបល័យក៏មិនដែលចូល សាលាធម្មៈក៏មិនដែលចូល សភៅធម៌មកក្បាលមើលមិនតាន់ចប់ ធម៌អត់មានចេះមួយម៉ាត់ទៀត មិនដែលស្ដាប់ទៀត វទៅហ្មង គ្រាន់តែធ្វើសង្ឃទានហ្នឹង មិនដឹងគេប្រគេនលោកអាម៉េចផង។ ដល់អញ្ចឹងទៅអួតថាដាក់ប្រជាជាតិខ្ញុំកាន់សាសនាពុទ្ធ ប៉ុន្តែសួរតែព្រះអង្គត្រាស់ដឹងថ្ងៃណា ព្រះអង្គបរិនិព្វានថ្ងៃណាដឹងផង ហើយឯងអ្នកកាន់សាសនាពុទ្ធ កាលពីនៅក្នុងសាសនាពុទ្ធ ច្រើនអត់អើពើរៀនសូត្រអីសោះ ធម៌ក៏មិនស្ដាប់ សភៅក៏មិនមើល ដល់តែគេបញ្ញុះទៅចូលសាសនាឯនេះឯនោះ ស្រាប់តែលោទៅមើលលយមើល បប្រតិបត្តិដូចបប្រតិបត្តិមួយអាទិត្យ ទៅកន្លែងគេពីរបីថ្ងៃ ហើយយកមកបរិហារិគុណតែខ្មែរដូចគ្នា។ បើសាសនាគេនាំចូលមកដើម្បីឲ្យខ្មែរបានសុខចម្រើនមិនអីទេ ក៏ប៉ុន្តែបើថាមកដល់ធ្វើឲ្យខ្មែរយើងបែកបាក់គ្នា អានឹងបញ្ហាហើយ។ ហើយចឹងទេញោមញាតិពុទ្ធបរិស័ទ ចំណាំអញ្ចឹងដែរ បើយើងអ្នកកាន់សាសនាពុទ្ធ តោងតែដឹងតោងតែចេះខ្លះហើយបានអីចេះ។ បើខ្ញុំមិនទាន់ដល់អាយុស្ដាប់ផង មុនលោកឲ្យតែយាយតាស្ដាប់បានណា ដល់ថាអត់ពីយាយតាទៅ ឯងទៅចូលលទ្ធិគេ ស្រាប់តែគីឡូម្ដាយនឹងខំបានដីពី3ក្បាលទុកឲ្យកូន បានលុយបានកាក់ ម្ដាយឪពុកអាឡ័យតែខ្វល់ខ្វាយភ្លេចប៉ុន ទៅកើតនរកប្រែតបាត់ សង្ឃឹមកូនគេជួយធ្វើបុណ្យទៅឲ្យផ្ដាស់ កូនបានចេះមិនបានដឹងផង អត់ចូលមកលោតទៅចូលសាសនាគេទៀត ម្ដាយនឹងអាភ័ព្វធំហើយ ខំរច្រកទីបំផុតស្លាប់ទៅ កូនចៅគេលែងធ្វើបន់ឲ្យឯងទៅទេ ម៉ែគេដែលគេមានកូនធ្វើចូលឆ្នាំជុំបិណ្ឌអីអត់ទិទៅឲ្យបានរួចខ្លួនហើយ ដល់ម៉ែខ្លះអាភ័ព្វត្រង់តែកូនគេលែងជឿគេលែងធ្វើ អានឹងមិនដឹងជួយអាម៉េចទេ សម័យអាត្មាក៏ជួយអត់បានដែរ។ ហើយចឹងហើយបានគេឲ្យមានការស្ដាប់ធម៌ហ្នឹង ឲ្យមានការបដិវត្តចិត្ត។ បដិវត្តចិត្តហ្នឹងបដិវត្តរបៀបម៉េច? ថាចិត្តយើងហ្នឹងវាដូចសត្វស្វាអញ្ចឹង ចិត្តមនុស្សដូចសត្វស្វានៅលើដើមឈើ វាចេះតែលោតទៅតាមអាការៈទាំង32 ដូចដើមឈើ32ដើមដែរ ចិត្តយើងដូចជាតួពីងពីង ហើយអាពីងពីងវាធ្វើសបុករាយមងវាទៅ វានៅដេកប្រឡោះកណ្ដាល ហើយវាដាក់ដៃគ្រប់ទិស អាដៃសបុកវាហ្នឹង ដល់តែអាសត្វណាវាមកទុំខាងនេះទៅ វាដឹងវាញាក់ទៅវាមកខាងនេះ អាសត្វណាទៅតោងខាងនោះ វាញាក់ទៅវាដឹងទៅខាងនោះ ហើយអាចិត្តយើងហ្នឹងអញ្ចឹងដែរ អង្គុយទៅស្រាប់តែច្រមុះធំក្លិនភាយមកពីណាគេលីងខ្ទឹម ចិត្តយើងរត់មកទទួលផ្លូវច្រមុះ ហេអានេះឈ្ងុយធ្វើឲ្យឯងហេវហ្មង លេបទឹកមាត់ទៅហ្មង ថតដាក់ទៅលែងចូល អាហ្នឹងវាទៅចូលក្លិនឯនោះម្ដង។ អង្គុយទៅ លឺគេទៅពីក្រិចក្រាប់ក្រិចក្រាប់នៅក្បែរហ្នឹង ចេះតែបៀងបៀងភ្នែកលបមើល ដឹងអាហ្នឹងកលីងឈូក អាហ្នឹងគ្រាប់ឈូកគេថាចាត់ វារត់ទៅនៅឯអណ្ដាតឯនោះ កេះគេ គេឲ្យមកគ្រាប់មកដាក់ជក់ទៅ វាអាឡ័យឆ្ងាញ់ឯនោះ ផ្លេចរឿងធေါ်រឿងអានណា អគុយទៅ ស្រាប់តែលឺក្មេងវាស្រែកវេះស្រែកវោះឯណា ចិត្តវារត់ទៅទទួលអាសម្រែកក្មេងឯនោះបាត់។ អញ្ចឹងចិត្តមនុស្សយើងអញ្ចឹង វិលទៅវិលមក វាអត់ទៀងទាត់សោះ។ អអង្គុយនឹកបារម្ភ និយាយខ្លះថាឯងភ្លេចកាន់ស្បែកជើងមកតុកណាយកបាត់ទៅក៏មិនដឹង ចិត្តអាឡ័យរត់ទៅស្បែកជើងក៏មាន។ ប៉ុន្តែការសំដែងធម៌នេះប្រៀបដូចចាក់ទឹកបញ្ចូលដបដែរ បើមាត់ដបចំហ ចិត្តតែចាក់ចូលហើយ បើមាត់ដបងាកចេញទៅហើយ ចាក់មិនចូល តើទៅរកមកសៀវបាយអាម៉េចបង្វែរមាត់ដបត្រឡប់មកវិញបាន ចាក់បញ្ចូលទៅបាន។ ពុទ្ធបរិស័ទ ពាក្យថាដូរចិត្តនឹង មនុស្សកើតមកមិនទាន់ចេះទេ ស្រាប់តែបានស្ដាប់ធម៌ទៅចេះដឹង។ អាត្មានឹកឃើញថា ប្រយោជន៍នៃអានិសង្សក្នុងការស្ដាប់ពធ លើកឡើងជាខាងដើមបន្តិច វាមានពីដើមមក ដូចជាអនាថបណ្ឌកសេដ្ឋីអញ្ចឹង គាត់ចង់ឲ្យកូនស្ដាប់ធម៌ ហើយកូនមិនស្ដាប់។ គេថាអ្នកធ្វើបុណ្យ បើម្ដាយឪពុកអ្នកធ្វើបុណ្យ កូនអ្នកធ្វើបុណ្យដែរ អានឹងជាតិក្រោយជួបគ្នាជាម៉ែជាឪជាកូនទៀត។ បើប្តីធ្វើបុណ្យ ប្រពន្ធក៏ធ្វើ អានឹងជួបគ្នាទៀត។ ប៉ុន្តែបើប្តីធ្វើបុណ្យ ប្រពន្ធដើរក្បែរទេ ហើយបើសិនជាប្រពន្ធធ្វើបុណ្យ ប្តីអង្គុយល្អូ អានឹងជាតិក្រោយបែកគ្នាហើយ កើតខុសគ្នាហើយ។ ម៉ែចឹងដែរ បើម៉ែធ្វើបុណ្យ រត់មកជួបអ្នកបុណ្យណា គេមានកូនសុទ្ធតែអ្នកបុណ្យដូចគ្នា ហើយបើកូននឹងអ្នកធ្វើបុណ្យដែរ បានជួប ប៉ុន្តែបើកូនមកក្បែរផង ម៉ែហៅឲ្យចូលមកប្រគេនចូលមកអី មិននឹងមកផង អានឹងជាតិក្រោយបែកគ្នាដែរ។ អនាថបណ្ឌកសេដ្ឋីចេះតែចង់ឲ្យបានកូនមកស្ដាប់ធម៌ ជួលហ្មងញោម ជួលកូនឲ្យទៅស្ដាប់ធម៌។ ដបងជួលកូននឹងចេះតែទៅ បានលុយ មិនទៅគិតព្រោះធម៌ ឲ្យទៅបានលុយចេះទៅ ដល់តែស្ដាប់យូរយូរ យល់ចូលចិត្តមែនតែន លែងចង់បានលុយតែហ្មង ឲ្យតែបានស្ដាប់ជ្រះថ្លាតែហ្មង យំគាត់ដែរ។ អញ្ចឹងវាជាស្ពាន វាជាជំហានបើកផ្លូវចិត្តរបស់យើងនឹងឯង ដើម្បីឲ្យយល់ដឹងធម៌ជាន់ខ្ពស់បាន តតែមកស្ដាប់សិន ដើម្បីបានការចេះដឹង។ បានជាគេនិយាយពីកូនចៅនឹងឯង ខែរះឆ្លងផ្លូវ កូនកើតមុនឪបានចៅពតា ឬក៏ហៅថាពតាដើរលេង។ កាលពីមានកូនមួយហ្នឹង កូនមិនទាន់ចេះ ដល់លកូនទៅរៀនសូត្រចេះដឹងជ្រៅជ្រះមក អាហ្នឹងមកដឹកនាំឪពុក មកដឹកនាំម្ដាយ។ គេថាខែរះឆ្លងផ្លូវ សំដៅទៅលើដួងតារារាប់រយពាន់ម៉ឺនសែនពេញមេឃា មិនអាចញ៉ាំងផែនដីឲ្យភ្លឺស្វាងបានទេញោមណា ងឹតដល់តែពេលដួងចន្ទ្រានេះប្រច័នរះមកទៅមួយដួង ស្រាប់តែភ្លឺមើលផ្លូវឃើញ។ ហើយចឹងគេនិយាយពីយាយណាមួយ មានកូន1ឡូកន្លះក៏ដោយ មានកូនច្រើនមែនក៏ដោយ ក៏ប៉ុន្តែកូនហ្នឹងអត់ដឹងគុណ អត់ដឹងទោស អត់ដឹងខុស អត់ដឹងត្រូវ អត់ដឹងឪ អត់ដឹងម៉ែ កើតមកមនុស្សគេដែរ ហាក់ដូចជាអត់ដឹងអីគេសោះ។ ដល់ចឹងទៅកូនហ្នឹងមានច្រើនមែន តែវាអត់ន័យ ម៉ែឪហ្នឹងអត់ន័យ។ ប៉ុន្តែបើមានកូនតែម្នាក់ឬពីរនាក់ ប៉ុន្តែចេះដឹងគុណទោសខុសត្រូវ ដឹងឪដឹងម៉ែតែមួយឯង ប្រៀបដូចដួងខែ។ ហើយកូនច្រើនអត់ន័យ ប្រៀបដូចផ្កាយមកកណោ អត់ញ៉ាំងផែនដីឲ្យភ្លឺ។ ប្រទេសជាតិមានអ្នកមនុស្សនៅពេញ ប៉ុន្តែសិតតែអ្នកល្ងង ក៏មិនអាចដឹកនាំប្រទេសឲ្យរីកចម្រើនដែរ ប៉ុន្តែបើមានអ្នកចេះតែមួយទៅពីរ អានឹងរីកចម្រើនបាន។ អានឹងហើយខែរះឆ្លងផ្លូវ ដល់តែកូនកើតមុនឪ កូនទៅរៀនសូត្រចេះដឹងជ្រៅជ្រះមក ដល់ដឹងឪ ឪឯងចាស់ហើយ ឪឯងទៅវត្តចុះ ទិញខោទិញអាវទិញកម្មាទិញកង់ស្បែកជើងជូនឪ កូនខ្លះទិញចានស្រាក់ទិញអីឲ្យម៉ែឪទៅវត្ត។ ម៉ែថ្ងៃនេះថ្ងៃសិល ម៉ែឯងមិនបាច់ធ្វើអី ទុកឲ្យខ្ញុំធ្វើ ម៉ែឯងទៅវត្តចុះ ឲ្យឯងទៅវត្តចុះ។ អាហ្នឹងគេហៅថាកូនចេះកូនដឹងមកពីការរៀនសូត្រ ដល់តែរៀនសូត្រចេះដឹង ពេលព្រោះសពថ្ងៃគេថាប្រែរាជប្រែសក្រាជ កូនសោតមិនខ្លាចអ្នកមេបា សិស្សសោតមិនខ្លាចគ្រូអាចារ្យ រីឯភរិយាមិនខ្លាចប្តី។ បើសិនជាញោមចាប់អារម្មណ៍ អាត្មាមិនមែនជាអបិយជំនឿជ្រុលពេកទេ ក៏ប៉ុន្តែបើយើងគិតមែនតែនទៅត្រូវច្រើន ដូចយល់សពរបស់ប្រសេនតិកោសលយល់សពអញ្ចឹង16យ៉ាង។ ញោមគិតមើល មនុស្សដែលឃើញជួបប្រទះសពថ្ងៃ របស់អីមិនធ្លាប់កើតវាកើត អាណាវាកើតហើយវាបាត់ទៅវិញ កន្លែងណាមិនដែលមានខ្យល់ព្យុះឥឡូវមាន កន្លែងណាធ្លាប់ព្យុះវាអាចបាត់វិញ កន្លែងណាមិនដែលមានកក្រើកកម្រើកផែនដីឥឡូវមានអស់ហើយ។ វាប្រែអាម៉េច ប្រុសទៅធ្វើការស្រី ស្រីមកធ្វើការប្រុស ប្រុសចង់តែងខ្លួនទៅជាស្រី ស្រីចង់វិវត្តคล้ายមកជាប្រុស ការងារកុហកคล้ายទៅជារបស់ប្រសង ការងារប្រសងកុហកអ្នកធ្វើទៅវិញ ការដែលប្រែប្រួលអញ្ចឹងរហូតទៅដល់ពីដើមកូនចេះគោរពឪពុកគោរពម្ដាយ សពថ្ងៃកូនលែងសូវគោរពម៉ែគោរពឪ គ្រូពីដើមសិស្សខ្លាច ឥឡូវគ្រូខ្លាចសិស្សវិញ ហើយធ្វើគ្រូបាននៅក្នុងសាលា ចេញក្រៅសាលាឃើញសិស្សខ្លាច វាប្រែវាព្រួលអញ្ចឹង។ អញ្ចឹងបើសិនជាបានកូនយើងស្ដាប់ធម៌ស្ដាប់អាមានបញ្ញាល្អ បានជាអនាថបណ្ឌកសេដ្ឋីចង់ឲ្យបានកូនទៅស្ដាប់ធម៌ ដល់បានស្ដាប់ទៅចេះមែន។ និយាយពីនាង នាងគេហៅ យើងហៅថានាងវិសាខា មានមិត្តស្រីស្រីមួយក្រុម។ នាងនឹងឯងដល់ទៅពេលធ្វើបុណ្យទៅ វាចេះតែនឹកឃើញពួកម៉ាក់ មានពួកម៉ាក់ស្រីស្រីមួយក្រុមហ្នឹង គេមិនដែលអើពើរឿងបុណ្យសោះ។ បើអញ្ចឹងចង់ជួយគ្នា អាម៉េចហៅមកអើពើរឿងបុណ្យ ដល់តែហៅនាងមកស្មាតោ អាត្មាមិនគួរនឹងសំដែងទេ ប៉ុន្តែរឿងហ្នឹងវាអញ្ចឹងញោមណា។ ពួកនាងហ្នឹងមិនចូលចិត្តអារឿងស្ដាប់ធម៌ អារឿងស្ដាប់អានាងហ្នឹងបានស្ពាយដបម្នាក់មួយមក ហើយមកអង្គុយពីមុខក្រែទេសហ្នឹង ស្ដាប់ធម៌បដា ក្រេបដាទាំងអស់គ្នា ហើយវាទៅស្ទាល់ពួកម៉ាក់ហៅមកទៅហើយ នាងវិសាខាហៅមក ដល់តែពេលលោកសំដែងសំដែងទៅ គេស្ដាប់យូរយូរទៅ នាងទាំងអស់ហ្នឹងស្ដាប់ទៅយល់ កលេចមើលឃើញគេជុំវិញខ្លួន ហាក់ដូចជាគេមិនអើពើឯងតោះ ហាក់ដូចជាគេមើលមកឯង ឯងនេះអន់ជាងគេ កដាលចំណំឯងមកធ្វើអំពើផ្ដេសផ្ដា ចិត្តចេះលាខ្លួនញោម ស្រាប់តែចេះលាចោះលាឡើង យូរយូរបោះអាដបនឹងចោល ស្ដាប់ធម៌ទាំងអស់គ្នាបដ ாய் ទៅ។ ដល់អញ្ចឹងបានថាវិសាខាជួយដឹកនាំមិត្តភ័ក្តិបាន។ អញ្ចឹងអានឹងហើយគេហៅថាពធហ្នឹងដូរចិត្តមនុស្សឲ្យបែរពីអាក្រក់មកល្អបានណាញោម។ កណាអនិយាយពីនាងមួយទៀត នាងមួយទៀតនោះ ពីដើមឡើយហ្នឹងនាងកចត្រា ពីដើមឡើយហ្នឹងគេប្រើឲ្យទៅទិញផ្កាលួចរាល់ថ្ងៃ។ ឧបមាថាគេឲ្យ 10000 ទៅទិញតែ 5000 ទេ ទុក 5000 រហូត កេងលុយគេចឹងទុក ហើយមកជាតិនាងគិតទៅលួច។ សម័យថ្ងៃមួយមកដល់ប្រទេសលោកទេសនា ទៅស្ដាប់បន្តិចសិនមើល ថាទៅទិញផ្កាមិនតាន់ទៅ ទៅស្ដាប់សិន។ ស្រាប់បើទៅស្ដាប់ទៅ លោកនាងយល់អំពីរឿងទោសអត្តនីទាន ដែលយើងកេងកឹបយកលុយកាក់របស់គេទៅ វាធ្វើឲ្យយើងនឹងឯងវាចេះតែរកស៊ីវាខាត ដល់តែអាកម្មពៀនឹងតាមតន់ អាលួចរបស់គេបានម្ដង អាឯងបាត់ទៅវិញរាប់លានជាតិ។ កើតមកខ្ញុំគេនឹងជួនកាលមកម្ចាស់ 500 ជាតិ ធ្វើតែខ្ញុំបង្រើគេ តម្រាំតែអស់មកកើតនរកកើតប្រែត ផុតមកកើតជាសត្វទេរិឆាន ដល់មកកើតជាមនុស្សវាមិនទាន់អស់កម្ម ចោលចេះតែលួច ភ្លើងចេះតែឆេះ ទឹកចេះតែលិច រកស៊ីអីចេះតែចាញ់បោកគេ ចេះតែខាតរហូត។ អញ្ចឹងអ្នកណាអ្នកដាំពូជ យើងអ្នកដាំខ្លួនយើង។ ពាក្យថាសំណាង សំណាងមកពីយើងសាងខ្លួនយើងបានវាចេញសំណាង ដោយសំណាបអញ្ចឹង មកពីយើងសាបបានសំណាប ហើយដល់តែយើងថាអេសំណាង ហើយបើយើងសំណាងមកពីយើងសាងខ្លួនយើងដែរ យើងសាងជាកិរិយាវាចេញជាសំណាង អញោម។ ហើយដល់ទៅវាសនា កាយប្រយោគនិងវិជ័យប្រយោគ កាយប្រយោគអំពើធ្វើដោយកាយ វិជ័យប្រយោគធ្វើដោយវាចា តែយើងធ្វើអាក្រក់ទៅ វាសនាអាក្រក់ដែរ ហើយបើកាយប្រយោគនិងវិជ័យប្រយោគធ្វើល្អ វាសនាក៏ល្អដែរ។ គ្មានអតិទេពណាអ្នកឲ្យខ្លួនយើង អ្នកធ្វើខ្លួនយើងទាំងអស់។ នាងនឹងស្ដាប់យល់ទោសអត្តនីទាន អញ្ចឹងអញវយលួចលុយគេរាល់ថ្ងៃ បើជាតិនឹងអញខ្ញុំគេមកអាយុប៉ុណ្ណឹង ប្រហែលជាទោសពីលួចគេពីមុនមកដែរហើយ ហើយបើឥឡូវអញប្រព្រឹត្តអញ្ចឹងរាល់ថ្ងៃ មានជាតិក្រោយអញខ្ញុំគេមកអាយុទៀតហើយ។ ដល់ប៉ុណ្ណឹងនឹកឃើញហ្មង ស្ដាប់ធម៌ជ្រះថ្លាញោម លែងលួចទៅហ្មង លែង ស្រាប់តែសម្រេចដល់សោតាញោម ហើយសម្រេចដល់សោតាទៅទិញផ្កាទាំងអស់ ស្រាប់តែមុខឲ្យញឹមញែម យកផ្កាហ្នឹងបានច្រើនមកដល់ជូនចវាយ ចវាយនឹកឃើញហ่ะនាង ហើយរាល់ដងលុយប៉ុណ្ណឹងដែរ មិនក៏បានផ្កាតិចម្លេះ ហើយថ្ងៃហ្នឹងមិនក៏ច្រើន ហើយមុខនាងមិនក៏ញឹម ខាងអ្នកនាងម្ចាស់ មកពីខ្ញុំនឹងបានស្ដាប់ធម៌ បានមុខខ្ញុំសបាយអញ្ចឹង អញឹម ហើយខ្ញុំនឹងស្ដាប់ធម៌បានខ្ញុំលួចលែងលួច ពីមុនហ្នឹងខ្ញុំទិញបានតិចតិច ខ្ញុំនឹងលួចកេងលុយ ហើយដល់ឥឡូវខ្ញុំអត់លួចទេ មកពីខ្ញុំបានស្ដាប់ធម៌ ហាថកែឆ្ងល់ ហើយធម៌ហ្នឹងអាម៉េច វាគ្រាន់តែស្ដាប់ទៅស្រាប់តែលែងចេះលួចលែងអីអញ្ចឹង ហើយស្រាប់តែមុខអញឹមអញ្ចឹង ធម៌ហ្នឹងអាម៉េច មើលបង្ហាញខ្ញុំបន្តិចមើល។ ហេអត់បានទេ តោះដាក់កៅអីឲ្យខ្ញុំខ្ពស់ជាង បានខ្ញុំសំដែងឲ្យ។ ហើយថៅកែហ្នឹងចង់ដឹងអាធរហ្នឹងអាម៉េច គ្រាន់តែស្ដាប់ទៅធ្វើឲ្យមនុស្សល្អអញ្ចឹង មើលចង់ដឹង ដាក់កៅអីឲ្យកូនឈ្នួលឡើងលើកៅអី ឯងអង្គុយស្ដាប់ពីក្រោមទៅមើល។ បាននាងនឹងសំដែងពីទោសអតិនាទាននឹងឲ្យស្ដាប់ចឹងទៅ សំដែងពីធម៌ដែលនាងបានយល់ដឹងទៅ ធ្វើល្អបានល្អ ធ្វើអាក្រក់បានអាក្រក់ វាអត់មានឆ្លងជាតិឆ្លងកំណើតអី តែបច្ចុប្បន្នឲ្យផល តែបច្ចុប្បន្នហ្នឹងញោម។ អ្នកខ្លះគេថាអញជឿថាមានកម្មមានផល មិនជឿមិនកម្មដូចជាកសិកម្មអញ្ចឹង ការស្ទូង ការធ្វើស្រែចម្ការ ហើយដល់តែបានផលមក បានស្រូវបានអីហ្នឹង អាហ្នឹងឯងផល បានជាផ្លែចម្ការហ្នឹងផល ពាណិជ្ជកម្ម ការចំនួនជួញប្រែ អាហ្នឹងកម្ម ហើយដល់តែបានចំណេញមក អាហ្នឹងផលគេដែរ បានតែបច្ចុប្បន្នហ្នឹង។ ហើយចំណែកខាងរឿងប៉ុនអញ្ចឹងដែរ ញាតិញោមចូលមកហូតបច្ច័យសិទ្ធិរូបសម្ដេចតាយកមកជូនយាយតាម្នាក់ពីរបីស្លឹកពេញរោងហ្នឹង បើមិនគេទៅសើភ្លាម អូយកូនវិណាគេហ្នឹងចិត្តល្អណាស់ ក្មេងតោះចេះធ្វើប៉ុនគេដែរ ឲ្យផលល្អភ្លាម ឯងនេះទៅដេកសบายចិត្តមកយប់ឥឡូវហាអញញឹមស